បាទជំរាបសួរពុកម៉ែបងប្អូននៅក្នុងបណ្ដាញសង្គម YouTube ទាំងអស់គ្នាបាទថ្ងៃនេះបងប្អូនខ្ញុំចេញតម្រុយឆ្នោតដើម្បីចែកជូនទៅដល់ពុកម៉ែបងប្អូនយកទៅលេងប្រចាំថ្ងៃបាទហើយសម្រាប់បងប្អូនណាដែលគាត់អត់ទាន់ Subscribe ណាជួយ Subscribe ឲ្យបងប្អូនម្នាក់មួយផងបាទហើយបើសិនណាបងប្អូនណាដែលគាត់ Subscribe ហើយជួយចុច Like ដើម្បីជាការគ្រប់គ្រងលើកទឹកចិត្តដល់បងប្អូនម្នាក់មួយផងដែរណាបងប្អូនណាបាទចឹងទេបងប្អូនសម្រាប់តម្រុយដែលបងប្អូនឲ្យការពីម្សិលមិញគឺវាបានចូលគួរសមណាបងប្អូនណាសម្រាប់ការពីម្សិលមិញថ្ងៃទី20បាទចឹងទេក៏អរគុណច្រើនចំពោះពុកម៉ែបងប្អូនដែលគាត់បានជួយតាមដាននៅវីដេអូរាល់វីដេអូបងប្អូនចេញបាទឲ្យបងប្អូននឹងបានលេងប្រចាំថ្ងៃបាទចឹងទេយើងទៅមើលលទ្ធផលហើយនឹងតម្រុយដែលបងប្អូនឲ្យការពីម្សិលមិញបន្តិចណាបាទសម្រាប់បងប្អូនសូមនិយាយសម្រាប់ម៉ោង 4:30 នាទីណាបងប្អូនណាសម្រាប់តម្រុយដល់បងប្អូនឲ្យម៉ោង 4:30 នាទីបាទយើងនិយាយម៉ោង 4:30 នាទីសិនបាទសម្រាប់លេខ2ខ្ទង់បងប្អូនក៏បាទវាអត់បានចូលទេណាបងប្អូនណាសម្រាប់លេខ2ខ្ទង់បាទអញ្ចឹងក៏សូមបាទអធិស្ឋានដល់ពុកម៉ែបងប្អូនផងសម្រាប់លេខ2ខ្ទង់បាទប៉ុន្តែសម្រាប់លេខ3ខ្ទង់ណាបងប្អូនណាបាទបងប្អូនបានដឹងហើយសម្រាប់លេខ3ខ្ទង់គឺស៊ីមួយលេខណាគួរស្ដាយវាចិត្តចូលលេខត្រង់ណាបងប្អូនបាទគឺបងប្អូនឲ្យ6បាទ693បាទប៉ុន្តែវាចេញ6បងប្អូនឲ្យ694ណាបងប្អូនណាបាទតែវាចេញ6បាទ93ប៉ុស B ណាបងប្អូនណាសម្រាប់ប៉ុស B ម៉ោង4បាទអញ្ចឹងទេស៊ីលេខបងប្អូនមួយលេខមកវាចេញ93ណាបងប្អូនណាបាទសម្រាប់ប៉ុសC និងលេខតូចតែលេខធំប៉ុស B គឺចេញ693តែបងប្អូនឲ្យ694បាទស៊ីលេខធំបាទបងប្អូនមួយលេខបាទគួរស្ដាយមែនទែនកាពីម្សិលមិញបាទប៉ុន្តែចំពោះលទ្ធផលម៉ោងបាទម៉ោង 6:30 នាទីបាទគឺវាចូលលេខត្រេងណាបងប្អូនបាទសម្រាប់លេខត្រេងបាទគឺប៉ុសក្រោមណាបងប្អូនណាប៉ុស C ចឹងវាចូលបាន42ណាបងប្អូនណាចូលលេខត្រង់បាទ42បាទប៉ុស C បាទហើយអញ្ចឹងក៏វាចូលខ្ទង់ដែរណាបងប្អូនណាសម្រាប់ការពីម្សិលមិញចូលខ្ទង់40បាទខ្ទង់40បាទ42ចូលខ្ទង់40ទៀតបាទហើយសម្រាប់លេខ3ខ្ទង់បាទក៏473នេះក៏ស៊ីមួយលេខណាបងប្អូនណាសម្រាប់ពេលល្ងាចម៉ោង 6:30 នាទីបាទចឹងទៅជាលទ្ធផលការពីម្សិលវិញវាគួរសមដោយសារលេខបងប្អូនមានបានចូល42មួយក្រោមណាបងប្អូនណាបាទសម្រាប់លេខតូចបាទចឹងទេក៏អរគុណច្រើនចំពោះពុកម៉ែបងប្អូនដែលគាត់បានតាមដានបាទបើសិនតែមានការខុសឆ្គងកន្លែងណាក៏សូមអធិស្ឋានណាបងប្អូនណាបាទព្រោះបងប្អូនធ្វើក៏ចង់ឲ្យបងប្អូននឹងបានត្រូវរាល់ថ្ងៃទេណាបងប្អូនបាទចឹងទេបងប្អូនណាដែលគាត់ចង់បានតាក់ទងលេខល្អៗយកទៅលេងណាអាចតាក់ទងតាមរយៈលេខទូរស័ព្ទដែលបងប្អូនដាក់នៅលើអេក្រង់នេះបាទហើយឬក៏តាម Facebook ដែលបងប្អូនបាទបានទៅសេនេះណាបងប្អូនណាអាចវាយតាមហ្នឹងគឺបងប្អូនអាចចូលលេងជាមួយបងប្អូនហើយតម្រង Facebook ក៏មានលេខទូរស័ព្ទបងប្អូនមួយខ្សែណាបងប្អូនណាបាទចឹងទេអរគុណច្រើនបាទបងប្អូនសម្រាប់ថ្ងៃទី21គឺបងប្អូនបានធ្វើតម្រុយរួចហើយបាទចឹងទេបងប្អូនអាចទៅតាមដាននៅតម្រុយថ្ងៃទី21ជាមួយបងប្អូនទាំងអស់គ្នាបាទបងប្អូនសម្រាប់ថ្ងៃច័ន្ទទី21ណាបងប្អូនបាទគឺបងប្អូនធ្វើតម្រុយសម្រាប់ឲ្យបងប្អូនយកទៅលេខមកតម្រុយឆ្នោតច្បាស់សម្រាប់ម៉ោង 4:30 នាទីនិងម៉ោង 6:30 នាទីបាទចឹងទេបងប្អូនអាចយកទៅលេងបូកប៉ុសបានណា A B C D សម្រាប់អ្នកដែលគាត់មើលនៅក្នុង YouTube បាទហើយក៏ជូនពរឲ្យបងប្អូននឹងបានត្រូវបាទជាប្រចាំថ្ងៃផងដែរបាទសម្រាប់តម្រុយថ្ងៃនេះគឺបងប្អូនមាន5គ្រាប់ដើម្បីចែកជូនដល់ពុកម៉ែបងប្អូនបាទអញ្ចឹងបងប្អូនសូមហៅតែម្ដងណាបងប្អូនណាបាទហើយក៏ជួយតាមដាននៅវីដេអូបងប្អូនពីដើមរហូតដល់ចប់ផងបាទអញ្ចឹងទេបងប្អូនសូមហៅតែម្ដងបាទសម្រាប់បាទគ្រាប់ទី1គឺមាន32បាទ26 72 12បាទនិង98ដូចបងប្អូនបានមើលនៅក្នុងលើអេក្រង់នេះណាបាទហើយសម្រាប់លេខនេះបងប្អូនអាចយកទៅលេងត្រង់ក៏បានដែរណាបងប្អូនណាមិនបាច់ចាំត្រឡប់ក៏បានដែរបាទព្រោះថាលេខបងប្អូនឲ្យចំនួន5គ្រាប់ហើយបាទហើយបងប្អូនចម្រាញ់នេះគឺចម្រាញ់ល្អលេខដែលល្អណាបងប្អូនបាទហើយសម្រាប់លេខអូខ្ទង់ក៏មានអូខ្ទង់30បាទអូខ្ទង់30និងអូខ្ទង់7ណាបងប្អូនណា
បាទអូ30និងអូ7បាទសម្រាប់បងប្អូនយកទៅលេងបាទម៉ោង4និងម៉ោង6បាទហើយចឹងទេបងប្អូនសម្រាប់លេខ3ខ្ទង់ក៏មាន2ក្របផងដែរបាទសម្រាប់លេខ3ខ្ទង់មាន982បាទមាន302បាទបងប្អូនអាចយកទៅគុណលេខបាទបូកប៉ុសណាបងប្អូនណាគុណលេខបូកប៉ុសអាចលេខបាន2វេនដូចគ្នាបាទម៉ោង4និងម៉ោង6ហើយសម្រាប់បងប្អូនណាដែលគាត់ចង់តាក់ទងបានលេខល្អយកទៅលេងហ្នឹងបងប្អូនណាបាទគឺមានតែ2ក្របនិងលេខអូខ្ទង់1ក្របនិងលេខធំហ្នឹង1ក្របណាបងប្អូនបាទបងប្អូនអាចតាក់ទងតាមរយៈលេខទូរស័ព្ទក៏បានឬក៏ Facebook ក៏បានដែរទម្រង់ Facebook បងប្អូនគឺមានបាទលេខទូរស័ព្ទមួយខ្សែណាបងប្អូនណាអាចចូលលេងឆាតជាមួយបងប្អូនបានបាទអញ្ចឹងអរគុណច្រើនណាស់បងប្អូនសម្រាប់ការតាមដានវីដេអូបងប្អូនពីដើមរហូតដល់ចប់បាទអញ្ចឹងទេបងប្អូនមានតែប៉ុណ្្នឹងឯងណា100ណាថ្ងៃនេះជូនពរឲ្យបងប្អូនហេងសម្រាប់បាទថ្ងៃទី21ទាំងអស់គ្នាបាទអញ្ចឹងអរគុណច្រើនជួបគ្នានៅថ្ងៃស្អែកបន្ត